5000សម្រាប់ជើងឯកយប់នេះបាទសូមសរសើរអ្នកទាំងពីរប្រកួតវិលជុំមិនដែរចាញ់សូម្បីតែម្ដងអត់ចាញ់សោះបាទពីរអ្នកនេះគាត់ឈ្នះពិន្ទុបានតែមួយគូទេក្រៅពីនេះគាត់មកគាត់ទៅទី3ទាំងអស់តែម្ដងត្រៀមប្រឹងព្រៀងប្រកួតបាទគូខ្សែក្រវ៉ាត់វគ្គផ្ដាច់ព្រាត់ដណ្ដើមចំណាត់ថ្នាក់លេខ1និងលេខ2ទឹកទី1ទឹកទី1ចាប់ផ្ដើមហើយអ្វីៗដល់បងប្អូនកំពុងតែរងចាំតាមដានទស្សនាជាយូរហើយរវាងកីឡាករទាំងពីរសំណុំពរឲ្យអីមិនសំណុំពរទេគេថាចង់ឲ្យប៉ះគ្នាឥឡូវគឺប៉ះគ្នាហើយឡៅចត្រាបង្គុលក្រហមច័ន្ទប៊ុនហឿនបង្គុលខៀវអញ្ញាកណ្ដាកាត់អីគឺលោកធុនសភាដឹកទី1កម្មវិធីទាំងមូលបានឧបត្ថម្ភធំផ្ដាច់មុខ2ភេសជ្ជៈពៅកម្លាំងខារ៉ាបាវការបោអ្នកតស៊ូដ៏អស្ចារ្យអាទឹកទី1បាទមិនអាចជួបគ្នាទេលោកស្ដាមអរជត្រាជួបរូបភាពទៅសម្លាញ់បាទអ្នកច័ន្ទលីម្ចាស់ក្រាស់ឡានក្រេ9ជាប់សារសំណង12បាទអ្នកបងប្អូនក្នុងក្រាស់ទាំងអស់ទស្សនាកំសាន្តដែរនៅក្នុងការប្រកួតផ្ដាច់ព្រាត់ការបោយប់នេះបាទម៉ាត់ស្ដាមរបស់ជត្រាទាត់ក្រោរបស់ច័ន្ទប៊ុនហឿនអូយខ្លាំងប៉ះខ្លាំងបើដឹងយ៉ាងម៉េចទេបាទសំបីតែខ្ញុំនេះក៏ញ័រមាត់ដែរបាទវាល្អដូចគ្នាល្អដូចគ្នាបាទកពស់ក៏ប៉ិនគ្នាទាត់ក្រោមដូចគ្នាអញ្ញាកណ្ដាលឲ្យប្រកួតបន្តទៀតធុនសភាវិជាការប្រកួតម៉ាត់ឆ្វេងល្អណាស់របស់ប៊ុនហឿនអរស្ដាំសូមអរគុណលោកណប់ប៊ុនថងថាកែភោជនីយដ្ឋានថ្នោតទុំខាងកើតវត្តប្រកួតបរិយក្រោយដីប៊ូយ៉ុងសង្កាត់តាក្លាឧបត្ថម្ភដល់ក្លឹបអាណាចក្រគុណខ្មែរ100,000បាទសូមអរលុនលោកណប់ប៊ុនថងបាទតការប្រកួតទៀតទាត់ស្ដាំរបស់ប៊ុនហឿនម៉ាត់ស្ដាំប៊ុនហឿនបាទទាត់ក្រោមរបស់ចត្រាទាត់ក្រោមរបស់ប៊ុនហឿនបដូរជើងគ្នាល្អណាស់ទាត់ឆ្វេងរបស់ប៊ុនហឿនទាត់ស្ដាំទាត់សងដូចគ្នាអូយបាទហាត់ពេញដូចគ្នាចាំមើលកែងស្ដាំរបស់ចត្រាមួយហើយប៊ុនហឿនបាត់ពិសោធន៍ប៊ុនហឿនច្រើនជាងបាទហើយវ័យប៊ុនហឿនក៏ច្រើនជាងបន្តិចប៊ុនហឿន22ឆ្នាំចត្រា9 10ឆ្នាំបាទវ័យឆ្វេងតរិចស្ដាំល្អណាស់វ័យស្ដាំតរិចឆ្វេងជាស្រីអារស់សេទាត់ស្ដាំប៊ុនហឿនចូលប្រងមិនបាទអាល្អដូចគ្នាអាទៅទៀតហើយ40វិនាទីចុងក្រោយទាត់ជើងក្រោមរបស់ចត្រាល្អណាស់ប៊ុនហឿនប៊ុនហឿនលោកស្ដាមរស់ចាត់ទាត់ក្រោមសងម្លៀមម្លៀមដូចគ្នាបាទចង់បំបាច់ចតុលទាត់ក្រោមមកចត្រាម៉ាត់ឆ្វេងចត្រាយ៉ាចេញពីច័ន្ទប៊ុនហឿនទាត់ក្រោមរបស់ចត្រាទៀតប៊ុនហឿនចូលវាយឆ្វេងចូលពោះទឹកមួយបាទវាយឆ្វេងល្អណាស់ចត្រាអត់បញ្ហាទេសម្រាប់ប៊ុនហឿនបាទតំណមដល់ឆ្លងផ្ដាច់ព្រាត់នេះមិនធម្មតាទេទស្សនិកជនតង្គងឆ្វេងឯងចាក់ទី1គូខ្សែក្បាត់វគ្គផ្ដាច់ព្រាត់ដើម្បីដណ្ដើមយកចំណាត់ថ្នាក់លេខ1និងលេខ2ទឹកទី2បាទទឹកទី2 round 2ក៏សូមអរគុណដល់ឆ្នាំដល់ថ្មីការជុះ2រង្វាន់មហាសារដូវកាលថ្មីឆ្នាំដល់ថ្មីការជុះ2លុយសិត20លានរៀល50រង្វាន់ម៉ូតូហុងដាត្រីម50រង្វាន់ទូរស័ព្ទដៃ iPhone X 50រង្វាន់និងថ្នាំដុសថ្មជាច្រើនរង្វាន់ទៀតលោកអ្នកគ្រាន់តែបានប្រអប់ថ្នាំដុសថ្មកាជូ2ហើយក៏ស៊ីកើនៅក្នុងប្រអប់រង្វាន់ដ៏ច្រើនសន្ធាប់នៅក្រៅជើងរបស់អ្នកមកលើទស្សនាការប្រកួតជគង់ដូចគ្នាញាជូនអភិបាលបាទលោកអភិបាលហែមដរិទ្ធគណៈអភិបាលនៅអភិបាលខណ្ឌពូសែនជ័យនិងលោកពូនៅប៉ាលីប្រធានផែនការខណ្ឌពូសានជ័យទស្សនាការប្រគួតផ្ដាច់ព្រាត់ការបាល់របស់ស្ថានីយ៍ទូពទួបៃយ័ននៅក្នុងពេលនេះផងដែរបាទម៉ាត់ស្ដាមបោះចត្រាកាន់តែរៀលរោលហើយកែងឆ្វេងហើយក៏ផ្ញើជូនសម្លាញ់សយរទីផងដែរបាទគឺចូលចិត្តណាស់ផ្ដាល់បៃយ័នអាទស្សនានៅក្នុងរាត្រីយប់ថ្ងៃអាទិត្យនេះនៅក្នុងវគ្គផ្ដាច់ព្រាត់ផងដែរឆ្វេងរបស់ចំណុំហឿឡនេះទាត់ស្ដាមពន្យឿនទាត់ឆ្វេងទាត់ស្ដាមសងពីយត្រាម៉ាត់ស្ដាមល្អណាស់ប៊ុនហឿន
ลูกสนามบ้ามุนจูบคะแนนสดแต่พนัวไทยลาวจะล็อกตักใบโดยคะแนนเดี๋ยวสนามระบอบนเฮือนจัตราลอนะเจ้ากงสนามจัตราตัวกรอมระบอบนเฮือนจัตราตัวกรอมจัตราไว้สนามจัตราบนเฮือนบนเฮือนนาโจมวยมวยตักตีปีตัวกรอมระบอบจัตราไว้ช่วยจัตราตัวกรอมจัตราบนเฮือนโจไม่ไม่ช่วยพูดตักมวยจับออบจักกงช่วยจนบนเฮือนตัวกรอมระบอบจัดตัวสนามระบอบบนเฮือนเดี๋ยวได้ไว้ช่วยบนเฮือนรอนะไว้ไก่ช่วยบนเฮือนจังเฮยไก่จังเฮยไก่จังเฮยจัตราอัดปัญหากำลังปึ้งไว้ช่วยบนจันลาวจัตราตัวกรอมจัตรามัดสนามจัตราตัวกรอมบนเฮือนไว้ช่วยบนเฮือนตามไก่ช่วยเราบนเฮือนจัตราไก่มาวิ่งโอ้ยไก่โดยเกลี้ยมันอยู่มันชาปีเจอตัวกรอมมาบนเฮือนจับออบสมสมเด็จโอ้บุ้ยไว้ช่วยระบาดจัตราเทียนโอ้ยบ้าล้อมือไรก็ล้อมืออย่างนี้ตรวจกราวระบาดจัตราบนเฮือนตรวจสนามจัตราตรวจกราวมัดช่วยบนเฮือนมัดไก่บนเฮือนจัตราจะเลี้ยงไก่ตรวจช่วยระบาดจัตราจับเอาปรองไก่เด็ดจัตราจับกองสนามระบาดจัตราจับตักตีปีมารูปเพียบตลับมาวิ่งเนี่ยอ้อยตักเชิงกระไรเฮ้ยโจดาตักที่ใบเพรสเชียเปิดกำลังคาราบาลเชนเนอร์อุปถัมภ์ในครุ่นในที่นี้เนี่ยอ้อยตักเชิงกระไรมาไอเลื้อก็นั่งรอจับประดามเฮ้ยกูติดตามสายกระวัดเว็บได้ตรวจนำไปติดตามจำนวนขณะเลยมวยนั่งเลยปีตักที่ใบเชิงไอเลื้อมวยคาราบาลลายจัตราหรือก่อจันบนเฮือนเนี่ยกับปงสปือโดยขี้นี่บ้าเนี่ยกับปงสปือโดยขี้นี่บ้าปุยนาก็บ้าได้บ้าปีนาก็บ้าได้ปิดจะได้ไอ้เลื่องจับเราจันบนเฮือนสมแท้ปุยสันไม่แท้สนามตกปุยเดียบปุยจะปงช่วยมาลายจัตราเงียบสกัดเงียบสกัดมันแมนโจจันหรือก็บ้าสบายเลยตัวเด็กนี้จัตราดาโจลเคลมปุยช่วยบ้าโอ้โหบ้าลายจัตราโจลปุยจังสนามบ่เออจัตราจัตราดาสนามตาปีนี้อ่องช่วยโดยเกลียวไว้เจอสนามระบอบจัตราว่าจันบุญเฮือนว่าดาวโจทย์แค่มาเจอช่วยมวยนายช่วยจันบุญเฮือนแต่ไว้โอ้โหว่าจัตราวัดเจอสนามไม่ดีกระทำมันจะปีเจอสนามจัตราปีไปเจอโอ้ยมือจูงจัตราโอ้ยโอ้ยมือกระทำไปจัตราจันบุญเฮือนกวาดใจช่วยជាអ្វីនេះទស្សនិកជនអ្នកគ្រប់គ្រងខ្ញុំកំតត់បាក់ស្បាតខ្ញុំនៅតែចាំមនុស្សដដែលរឿងបែកជារឿងធម្មតារបស់អ្នកដាល់ទេប៉ុន្តែខ្ញុំមិនទាន់បាក់ស្បាតចុះយោមដល់ហើយបាទអញ្ញាកណាយ៉ាងម៉េចដឹងអូលៀងថ្មិញសិនលៀងថ្មិញសិនបាទលៀងថ្មិញដើម្បីនាំមកនៅអនាម័យនាំមកនៅសុខភាពខារបើអ្នកតស៊ូដល់អចារ្យបន្តរេងកាឡាតាប៉េណាប់ដល់ថ្មិញកាជូពីដល់អបធម្មអាចូលនេះពួកដៃឆ្វេងឡើយចត្រាពួកជើងឆ្វេងអើយអើយឆ្វេងចាប់ពួកចត្រាទាត់ជើងស្ដាំពួកជើងចានអូយអើយបាក់កាប់ចានមិននេះមិនត្រូវបាំងបានហើយកាមេរ៉ាមិនអើយបាទអូមែ
ានបុរុនមិននិយត់ជាមួយការទាត់មួយជើងដាំជាប់ទឹកអូទឹកទី3បញ្ញាបតិចឲ្យពេលវេលាមិនរងចាំអត់ឲ្យផលទេដើម្បីទៅតាមចំណាត់ថ្នាក់លេខ1និងលេខ2របស់ខារវៅទឹកទី4បងប្អូនទូទាំងប្រទេសកំពុងមើលបាទខ្មែរនៅកាណាដាខ្មែរនៅអាមេរិកអូស្ត្រាលីបាទពេញពិភពលោកហើយនៅកូរ៉េខ្មែរនៅជប៉ុនខ្មែរនៅអូក្លាហូម៉ាបាទអាយយ៉ូយអរគុណបាទទឹកទី4ហើយបាទកុំសុំផ្ញើរូបភាពទៅបងប្អូនដែលកំពុងតាមដានតាមផេក3យ័នផងបាទសូមអរគុណដែលយកចិត្តទុកដាក់តាមដានឥឡូវ 7K ហើយកែវរំចង់កំពុងតែភ័យអភ័យអនេះគ្នាបាទកែវរំចង់មើលបាទភ័យអបាទជង្គង់ស្ដាប់យត្រាបួនលឿនក៏ជង្គង់ជង្គង់ទៅជង្គង់មកបាទឡំជង្គង់យត្រាល្អណាស់បួនលឿនកែឆ្វេងរបស់យត្រាទួបីបួនលឿនបែកបុនហឿននៅតែស៊ូបាទចាំមើលមើលពីណាជាអ្នកគ្រប់គ្រងខ្សែក្រវ៉ាត់ការ៉ាបារ៉ាដូវការថ្មីប្រភេទទម្ងន់60គីឡូក្រាមដែលកំពុងតែរងចាំអ្នកដែលទទួលបាទនឹងពៀនផងដែរអ្នកកំពុងស្ពឺប៉ះអ្នកកំពុងស្ពឺល្អមើលម្លេះទេលោកអើយបាទពីនេះល្អទាំងពីរអូដូចគ្នាសូមគ្រប់ត្រួតដែលធ្វើឲ្យគុណខ្មែរក៏បានពេញពិភពលោកពីរនេះអរគុណមែនតើសូមសរសើរអ្នកទាំងពីរសូមឲ្យបងប្អូនវាយដោយពលលឿនចត្រាចឹងវាយចឹងបានគេហៅថាអ្នកមកវាយអ្នកប្រដាល់គុណខ្មែរពិតប្រាកដណាទាត់ស្ដាមល្អណាស់វាយឆ្វេងចត្រាទាត់ក្រោមចត្រាពលលឿនដើរចូលទាត់ក្រោមពលលឿនម៉ាត់ឆ្វេងពលលឿនអូយអាក៏ក្រាក់សងវៀនការបៅរាត្រីយប់នេះអូយតាមពលលឿនមកអត់មានថយទេវាយកែឆ្វេងល្អណាស់ពលលឿនចង្គង់ស្នាមរស់ចត្រាអាថ្ងៃនេះអធិប្បាយឲ្យស្អកមើលអបមាណអាកម្មវិធីល្អមើលចេះទស្សនិកជនក៏ពេញចិត្តហើយឆ្វេងគាត់ទាត់ក្រោរបស់ពលលឿនម៉ាត់ឆ្វេងពលលឿនល្អណាស់អូយម៉ាត់ដៃគេថាបើមិនប៉ើងទេគឺថាមិនល្អមើលអើទៅទៀតហើយបុនហឿនម៉ាត់ឆ្វេងបុនហឿនកែឆ្វេងបុនហឿនកែឆ្វេងបុនហឿនអ៊ុយបាទសាហាវម្លេះអូយទាត់ក្រោមបុនហឿនបៃឆ្វេងចុះចុះឆ្វេងបុនហឿនអូយបាទអាចក៏សុំបន្តទៀតចាំបុនហឿនបោះចុះចុះឆ្វេងអញ្ញាសូនសុភា31សេនថ្ងៃនេះអ្នកអត្ថាធិប្បាយចុកឈាមអើយអូយយាយលើចុកចាញ់ទឹកត្រីតែម្ដងតែទឹកដូរគ្នាពីរនេះតែម្ដងចានមួយហួនហោឈៀមក៏ប៉ិតហើយចិត្តត្រាមមិនទាន់សង្ឃឹម100%ប្រមាណទេបាទចានមួយហួនក៏ខ្លាំងលើចិត្តត្រាក៏ខ្លាំងខ្លាំងទាំងពីរអូចាមែនទេទូទាំងយុនហើយក៏មកជង្គង់មួយជង្គង់ស្នាមសងមកវិញមួយជើងចានមួយដឿនអូមួយដៃជួយចានមួយដឿនបាទតរទៀតមួយដៃជួយចានមួយដឿនអត់ត្រូវហើយក៏អូហើយយ៉ាងមិនទៅហើយចាប់អពុកាចាប់ទាំងមុខអូហូ4បើបែរទេបាទរូបភាពត្រឡប់មកវិញខារ៉ាបៅជាអ្នកឧបត្ថម្ភធំផ្ដាច់មុខស៊ូស៊ូអ្នកឲ្យទឹកចេញក្រៅចេញក្រៅទឹកទី5ខារ៉ាបៅពាក់ផ្ដាច់ព្រាត់ដើម្បីយកចំណាត់ថ្នាក់លេខ1និងលេខ2របស់ខារ៉ាបៅទឹកទី5ដែលជាទឹកផ្ដាច់ព្រាត់ Final round of the final champions here ចាត់ពុទ្ធហ៊ឿនហើយនឹងលៅចត្រាអកានិកក៏ថ្លែងមកគុណដល់ភេសជ្ជៈបើកម្លាំងខារ៉ាបៅអ្នកតស៊ូដ៏អស្ចារ្យទឹកចុងក្រោយមកដល់ហើយចាន់មុនហឿនតតជើងមួយឆ្វេងមួយជើងទៀតចាន់មុនហឿនលៃចត្រាសងំតិចសិនតមើលអាកាសទៅលើខាងណាតតជើងស្ដាំលៃចត្រាអូយបងប្អូនទូទាំងប្រទេសអាយ៉ាចាន់មុនហឿនលើកជើងខ្ពស់ពេកក៏អោកគួរខ្លួនឯងបាទសុំតបងប្អូនទូសាប់មកមិនដឹងថាឧបធម្មឬមិនឧបធម្មទេខ្ញុំស្ដាប់អត់ឮទេមិញបាទបាទធំពេកទៅហើយអធិស្ឋានផងអធិស្ឋានមែនតើបាទដើរចូលរបស់ចាន់មួយរឿនលៃចត្រាទាត់ជើងស្ដាំមួយសិនហើយក៏បះដៃចាន់មួយឆ្វេងម្ល៉េះចាន់មួយរឿនអត់ត្រូវជង្គង់ស្ដាំចត្រាហើយក៏អោបបោះជង្គង់ឆ្វេងចត្រាអធិស្ឋានជង្គង់ឆ្វេងចាន់មួយរឿនបាទលៃចត្រាទឹកនេះរៀងគេហៅថាសងប់ស្ងាត់សងប់នេះសិនមួយជើងខាងក្រោមចលោគ្នាទឹកទី5ដកថយដើមទឹកជាមួយចុងទឹកក៏ក្រៅទៀតអត់ឬយ៉ាងណាមួយដៃឆ្វេងចាន់មួយរឿនបាទអ្នកបោះសែតមួយអ្នកឧដុងបាទអ្នកឧដុងបោះសែតតែផ្លូវលេខ51ដល់ហើយអូយតាមវាយប្រមាញ់ធុនសុភីអញ្ញាកណ្ដាលបបៃសិន
បាទបុនរឿនេះវាតែបញ្ចេញកែងគឺថាកែងអស់ខ្លួនបាទពីរនាក់នេះក៏ក្រាបមែនតើបងប្អូនក្តៅបន្តិចអុយមួយជើងស្ដាំលើចិត្តរាមួយជើងឆ្វេងចាត់បុនរឿនក្រោមមួយដៃចាត់បុនរឿនបាទឈាមនៅតែហូរបាទបបែកហើយបាទអុយបាទចិត្តរាលេខបាច់តែតតតរបស់គេកែងឆ្វេងចិត្តរាអត់ត្រូវហើយក៏ចាប់អោបអោបហើយក៏ក៏បោះជង្គង់មួយសិនបាទថ្ងៃនេះដឹងតែបានទៅលំអិតពិន្ទុនៅលើសង្វៀនហើយទស្សនិកជនបាទគុំយូរហើយបាទចាត់មួយដួលអត់ចូលចូលមិនចូលបាទមួយដៃស្ដាំចលោចិត្តរាឈាមហូរដាច់ឆ្វេងរបស់ចិត្តរាចាត់មួយដួលដាចូលបោះជង្គង់មួយជើងចាប់អោបបាទជង្គង់ចាត់មួយដួលបាទបន្តទៅទៀតចាត់មួយដួលអោបគ្រាកចិត្តរាក៏គ្រាកដូចគ្នាបាទពីនេះគេនៅវាយគេមានសង្ឃឹមរៀងខ្លួនហើយបាទគេមានសង្ឃឹមហើយក៏ហោមក៏មានសង្ឃឹមខៀវក៏មានសង្ឃឹមដូចគ្នាបាទចូលតរទៀតអូកែងឆ្វេងចាត់បុឌឿនពុះកែងស្ដាំចិត្តរាបោះជង្គង់ចាត់បុឌឿនជង្គង់ចិត្តរាអូយបាទលោអបើមែនទេបាទឈាមហូរដាពេញមុខចាត់បុឌឿនទៅហើយអូយអស់ណាស់បាទអូយពីកែងជង្គង់របស់ចាត់បុឌឿនពុះលើអូយអាញាកណ្ដាលនេះមិនទៅអត់អីទេបាទចាប់អោបទាញខ្សែវៀនមួយសិនចាប់គ្រាកសិនបោះជង្គង់ទៅគ្រាបោះជង្គង់ចាត់បុឌឿនអើកាច់គ្រាកអូអូអូអញ្ញាកណ្ដាលសុំទីសានបាទអូយអូយបាទពីនេះគេថាពេញថ្លើមមែនតើបើគ្រប់ត្រូលដូចគ្នាខ្ញុំមួយណាក៏បានដែរជូតជាមសិនសុំទីជូតជាមទីសានអូហូយបាទឥឡូវជូតជាមសិនបាទចាន់បុនហឿនស្នាមរបួសបានធ្វើឲ្យឈាមហូរកាន់តែខ្លាំងឥឡូវបន្តការប្រកួតទៀតចិត្តចប់ហើយអើយ៉ាទឹកទី5ត្រូវបានបញ្ចប់បាទអាយូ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 បងប្អូនមើលចិត្តឲ្យតិចទាំងអស់គ្នាបងប្អូនអើឥឡូវចាំមើលវិនាទីចុងក្រោយរបស់អ្នកទាំងពីរឈានចូលមកដល់ហើយម្ចាស់ជើងឯកខ្សែក្បាត់ខារ៉ាបៅរដូវកាលថ្មីបានទៅលើបង្គោលក្រហមឬក៏ខៀវញ៉ាសាច់ឈាមពេញខ្សែវៀនបងប្អូនអើយតាគេឈាមដែរទស្សនិកជនជាទីមេត្រីសំឡេងហោកជ្រៀវរបស់លោកអ្នកសោមបញ្ជាក់ឲ្យឃើញថានៃការគ្រប់គ្រងមហាសាលគុណខ្មែរគេមរតកជាតិជាសក្ខីភាពសូមសំឡេងស្វាគមន៍ម្ដងទៀតមុននឹងប្រកាសលទ្ធផលទឹកប្រាក់ $5,000សហរដ្ឋអាមេរិកខ្សែក្បាត់ពីងរបស់ភេសជ្ជៈពេញកម្លាំងខារ៉ាបៅបានទៅលើក្រហមឬក៏ខៀវវិនាទីនៃការប្រកួត5ទឹកនៅលើសង្វៀន3នាទីសម្រាប់ការប្រកួតទោះបីជាយ៉ាងណាក៏ដោយជើងខ្ញុំទាំងអស់គ្នាសូមប្រសាអរពីដួងចិត្តជូនអ្នកប្រដាល់គុណខ្មែរទាំងពីរអ្នកដែលបានធ្វើឲ្យកក្រើកពេញទូទាំងព្រះរាជាណាចក្រកម្ពុជាជ័យយោគុណខ្មែរគេមរតកជាជើងមានមោទនភាពបំផុតសម្រាប់អ្នកទាំងពីរដែលបានបង្ហាញនៃការប្រកួតតស៊ូ5ទឹកនៅលើសង្វៀនហើយក៏ជាគូដែលលោកអ្នកទន្ទឹងរង់ចាំរវាងជំនួបអ្នកទាំងពីរឈានដល់ថ្ងៃប្រកួតឈានដល់ទឹកបញ្ចប់5ទឹកនៅលើសង្វៀនទោះបីជាយ៉ាងណាក៏ដោយសូមបាទជំនួសឲ្យអ្នកទាំងពីរលទ្ធផលទៅជាយ៉ាងណាក៏សូមឲ្យបងប្អូនរក្សាភាពស្ងៀមស្ងាត់ហើយរក្សានៃការគ្រប់គ្រងតម្លៃមហាសាលសម្រាប់អ្នកទាំងពីរទោះក្រហមឬក៏ខៀវយ៉ាងណាក៏យើងនឹងប្រកាសលទ្ធផលជូនទស្សនិកជនជាទីមេត្រីមុននឹងអានលោកអិតក៏សូមអនុញ្ញាតគោរពអញ្ជើញលោកនាងស៊ីវថាប្រធានគម្រោងផ្ដល់កិត្តិយសឡើងមកផ្ទៀងផ្ទាត់លទ្ធផលនៅលើសង្វៀនសូមអនុញ្ញាតគោរពអញ្ជើញលោកស្រីច័ន្ទសុធិរិទ្ធជំនួយការផ្នែកទីផ្សាររបស់ភេសជ្ជៈភ័យកម្លាំងខារ៉ាបាផ្ដល់កិត្តិយសឡើងមកកាន់សង្វៀនអនុញ្ញាតគោរពអញ្ជើញលោកប្រតិចារឈិតសរមតំណាងឲ្យអាដាមតែមើលប្រធានសហព័ន្ធផ្ដល់កិត្តិយសឡើងមកកាន់សង្វៀនភាពរំជើបរំជួលភាពភ័យអ
ហើយនឹងក្តុកក្តួលនៅក្នុងអារម្មណ៍របស់ទស្សនិកជននៅទីនេះនឹងតាមគេហថាយើងជឿជាក់ថាមិនខុសគ្នាទេលទ្ធផលពីអង្គចៅក្រមទាំង5នាក់ដ៏សក្កិតរបស់សហព័ន្ធបានមកដល់ដៃខ្ញុំបាទជាអ្នកអត្ថាធិប្បាយដើម្បីជម្រាបជូនបងប្អូនទស្សនិកជននៅទូរទស្សន៍ទស្សនិកជនទូទាំងព្រះរាជាណាចក្រកម្ពុជាដែលកំពុងតែកលិចចាក់ខោយ៉ាងយកចិត្តទុកដាក់នៃការតាមដាននៅក្នុងនីតិប្រដាល់គុណខ្មែរខារ៉ាបាយរបស់យើងយប់នេះដូច្នេះអនុញ្ញាតឲ្យខ្ញុំជម្រាបជូននៅពិន្ទុពិសដាសម្រាប់ការប្រគួតពីអង្គចៅក្រមទាំង5ទឹកតស៊ូនៅលើសង្វៀនទស្សនិកជនជាទីមេត្រីទោះបីជាក្តៅបន្តិចបរិយាកាសក៏ពិតមែនក៏ប៉ុន្តែភាពសប្បាយរីករាយបានកើតឡើងហើយខ្ញុំបាទសូមលោកអិតពណ៌ពិន្ទុសម្រាប់ច័ន្ទបុណ្យហឿនហើយនិងឡៅចិត្រាអង្គចៅក្រមមាន5នាក់នៅព័ន្ធជុំវិញឥឡូវនេះសូមប្រកាសលទ្ធផលជាផ្លូវការអង្គចៅក្រមទី1គឺតម្រូវទៅលើលោកម៉ាក់សុខនលោកឲ្យពិន្ទុកីឡាករឡៅចិត្រា97ពិន្ទុជូនទៅលើច័ន្ទប៊ុនហឿន98ពិន្ទុបាទនេះជាលទ្ធផល1-0យ៉ាងណាយើងនៅសល់អង្គចៅក្រម4រូបទៀតអង្គចៅក្រមទី2ជាបន្តទស្សនិកជនជាទីមេត្រីតម្រូវទៅលើលោកគ្រូវ៉ែនសុផលលោកគ្រូវ៉ែនសុផលឲ្យលោកចត្រា98ពិន្ទុជូនច័ន្ទប៊ុនហឿន97ពិន្ទុយោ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 បងប្អូនហោមួយអាយ៉ា1-1យើងឈានចូលដល់អង្គចៅក្រមទី3តម្រូវទៅលើអង្គចៅក្រមជ័យណារ៉ាលោកជ័យណារ៉ាឲ្យពិន្ទុឡៅចត្រាបង្គោលក្រហម97ពិន្ទុចានប៊ុនហឿនក្រក់បង្គោលខៀវ98ពិន្ទុអូហើយមិនគួរឲ្យជឿទេបងប្អូនអោហ៊ឺហ៊ឺ2-1រួចរាល់ឈានចូលចៅក្រមទី4តម្រូវទៅអង្គចៅក្រមឈឹមឆៃលោកឈឹមឆៃអាយពិន្ទុឡៅចត្រា98ពិន្ទុចាន់ប៊ុនហឿន97ពិន្ទុអូអូអូអ្នកគ្នាយកយកអូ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 ប្រវីរៈភ័យរំភើបណាបងភ័យរំភើបណាភ័យខ្លាំងហើយទោះបីលទ្ធផលក្រហមខៀវឬយ៉ាងម៉េចដែរបងប្អូនអត់ដឹងដែរបងបានតអន់ចិត្តចាន់មឿនហឿនមានអារម្មណ៍រំភើបយ៉ាងណា2-2ហើយធម្មតាលទ្ធផលបានតែក្រហមមានអារម្មណ៍រំភើបយ៉ាងម៉េចធម្មតាបើបានអារម្មណ៍ទៅលើខ្លួនឯងរំភើបឬយ៉ាងណាអូទៀតដែរបងសាទរអូអ្នកទាំងពីរទទួលយកលទ្ធផលចុងក្រោយហ៊ូហ៊ូអង្គចៅក្រមទី5ជាអ្នកឲ្យបន្ទុបផ្ដាច់ព្រាត់នៅក្នុងវេទិកាសង្វៀនខារ៉ាបារបស់យើងតម្រូវទៅលើលោកទេពស៊ីវថាលោកទេពស៊ីវថាឲ្យទៅលើលៅចិត្រា93ពិន្ទុជូនទៅលើកីឡាករច័ន្ទប៊ុនហឿន97ពិន្ទុអូសូមសំលេងអបសាទរចាដូច្នេះម្ចាស់ខ្សែក្រវ៉ាត់របស់ក្រុមហ៊ុនខារ៉ាបាវបានទៅកីឡាករឡៅចត្រា